ចាថ្ងៃនេះមានបេសកកម្មថ្មីគឺឲ្យសិស្សមតីគាត់ដើររើសខោអាវឲ្យម៉ាមីស្លៀកចំនួន3ឈុតម៉ាមីពាក់ size អីក៏ម៉ាមីអត់ប្រាប់គាត់ដែរទោះឲ្យគាត់អ្នករើសខ្លួនឯងហ្មង size តូច size ធំគឺគាត់អ្នកសម្រេចចិត្តខ្លួនឯងអីយ៉ាឈុតដំបូងលេងសិតអាវធំឲ្យម៉ាមីហ្មងនេះចាំមើលគាត់រើសអីឲ្យម៉ាមីស្លៀកអីស៊ីជាមួយនឹងឈុតអាវធំហ្នឹងណា អាហ្វារ៉ូឃើញហើយ ចាឈុតទី1បានហើយគឺអាវធំជាមួយនឹងសំពត់ពណ៌សមានផ្កាម៉ាមីសម័យអត់ចេញទេថាពាក់ទៅវាទៅជាម៉េចណា អាហ្វាចង់បានរ៉ូបនេះ OK ឈុតទី2អាល់ហ្វាគាត់យករ៉ូបវាលក្លៀកពណ៌កាអំពៅបងប្អូនមើលចាប់ហើយកុំភ្លេចជួយដាក់បន្ទុកផងថា3ឈុតដែលអាល់ហ្វារើសហ្នឹងតើឈុតមួយណាដែលស្អាតហើយសមជាងគេណា ឈុតអាហ្វារើសស្អាតទាំងអស់ហ្នឹង កុំតន់អួតអូបានមួកមួយទៀតហើយអញ្ចឹងឈុតទី2នេះគឺរ៉ូបពណ៌កាអំពៅវាលក្លៀកជាមួយនឹងមួក OK បន្តមកទៀតដើររើសមើលឈុតទី3អាយ៉ាគ្រាន់តែក្លេកឆ្វាច់ពេញចិត្តគេរត់ត្រេយកទៅឯនោះអត់ទៅណាឆ្ងាយពីស្ពុតទេកូនខ្ញុំរើសស្ពុតឲ្យម៉ាមីស្លៀកមួយទៀតហើយនេះតើបងប្អូនមកមើលទាំងអស់គ្នាមើលថាអាហ្វាគាត់រើសឈុតឲ្យម៉ាមីស្លៀកនេះសមដែរអត់ឈុតទី1អាវធំពណ៌ត្នោតខ្ចីជាមួយនឹងសំពត់ពណ៌សមានផ្កាតូចតូចបងប្អូនជួយមើលមើលឈុតនេះស្លៀកទៅណាសមនេះឈុតទី2នេះគឺរ៉ូបពណ៌កាអំពៅវាក្លៀកជាមួយនឹងមួកពណ៌កាអំពៅដែរឈុតទី3អាវដែលវែងលងខុងលងខុងជាមួយនឹងសំពត់ពណ៌កាអំពៅមើលទៅដូចទីងមងតិចអីតិចមិនទេខ្ញុំ។